បាទអ៊ំពូមីងលោកយលតាបាទឥឡូវថ្ងៃនេះគឺខ្ញុំបាទបតាបានធ្វើដំណើរមកដល់ផ្ទះបាទទៅផាតីខនបាទមកលេងគាត់បន្តិចអ៊ំពូមីងលោកយលតាបាទហើយបាទមករយៈនេះគឺអ៊ំពូមីងបានដឹងហើយគឺទៅធ្វើការទៅនៅកន្លែងណាក៏ឱកាសដែរអ៊ំពូមីងលោកយលតាបាទឥឡូវយើងមានតែសម្រាប់សិនបាទហើយខ្ញុំនឹងបន្តកិច្ចការងារមួយចំនួនទៀតជូនទៅដល់លោកយលតាអ៊ំពូមីងបងប្អូនសប្បុរសជនបានតែងតែគាត់ពឹងពាក់ខ្ញុំបាទប្រតាបាទធ្វើកិច្ចការមួយចំនួនបាទឥឡូវខ្ញុំមកលេងម៉ែហើយឪបាទទៅយកអីវ៉ាន់ជូនគាត់អញ្ចឹងអ៊ំពូមីងគាត់រវល់លក់ដូរពេលអ៊ំពូមីងលក់ដូរលក់អីអញ្ចឹងក៏អត់ស្ូវនៅផ្ទះអញ្ចឹងណាអ៊ំពូមីងបាទអញ្ចឹងឥឡូវមានតែមកជូនគាត់ដល់ផ្ទះអញ្ចឹងណាអ៊ំពូមីងបាទបាទមិញអីចេះណាម៉ែតែទឹកឡាហឹមតែអីលេងគេលេងអីលេងលោកឡចាតាន់តាន់ម៉ែមានមកតាន់ហ៎អត់មកអើយមិនបានមកតាន់តែនិយាយហ៎និយាយតាន់ទៅវិញហ៎ចឹងចុះតែឯងយកទៅអីនិយាយយកទៅថ្ងៃឡានដល់ខ្ញុំឡាក់ខែទៀតណាចំនៅบ้านអត់នៅบ้านតាអញ្ចឹងមិនអត់មានញ៉ាប់អីហងជឿអត់យាយទេបាទបាទមានញ៉ាប់អីហងត្រូវទេបាទអញ្ចឹងឡាក់ខែទៀតខ្ញុំទៅយាយយាយណាបាទបាទអញ្ចឹងមកទៅណាបាទចាប់អីគេយាយមកសាប់មកសាប់អីគេមកគេមកយ៉ាងណាវាជាខនណាមែនទេថ្ងៃនេះនៅផ្ទះថ្ងៃនេះនៅផ្ទះអត់ដើរទៀតថ្ងៃនេះអូមិនស្អីយកអីគួរអីបាទលោកអីចាំថាអត់ដើរទៀតដែរហ្នឹងឯងម៉ែទៅមកដល់មើលចឹងទៅមកវិល័យលួសហោដងតណាខ្លះមានតណាចឹងមិនមកណាឃើញដើរធ្វើបុណ្យដើរធ្វើបុណ្យចឹងទៅដល់វត្តណាខ្លះវត្តសັດអីចឹងមកវត្តសັດវត្តអីទៀតវត្តធីមកវត្តធីវត្តអីទៀតបាទឡើយមកជ័យយកវ៉ាន់យកវ៉ាន់យកអីមកអំពូមីងលោកយល់តាថែបនខែទៀនបាទគាត់រវល់បាទត្រឡាច់ទៅកើតជើងបូមអីចឹងណាបើអញ្ចឹងគឺអត់បានជួបគាត់ទេគឺយើងមករដូវខែបនខែទៀនយើងតែងតែមានប្រដាប់ប្រដាបាទជូនគាត់អញ្ចឹងណាអំពូមីងបាទថាបកាយបន្តិចបន្តួចអញ្ចឹងទៅបាទបេះពីមាត់បង្រត់ពីកអញ្ចឹងទៅមាត់បង្រត់ដល់ចាំធ្វើមិនបងកូនចៅឪពុកកៅការថាបការជាច្រើនបាទបាទបាទនិយាយលេងមួយគាត់ទៅឪពុកមិញបាទនិយាយលេងមួយគាត់ទៅឪពុកមិញបាទដោយសារចាញោមគាត់លេងទៅបាទហើយនិយាយនៅពោស័តបាទដល់ខ្ញុំជូនទៅបានគាត់ទៅផ្ទះវិញបាទសក់គាត់នៅពោស័តហើយណាមួយខ្ញុំត្រូវមានកិច្ចការងារទៅពោស័តដែរចឹងអ៊ំពូមីងបែរជាខ្ញុំយកគាត់ទៅបាទព្រោះឲ្យការងារខ្ញុំត្រូវទៅយកផ្ទះដល់ផ្ទះជូនក្មួយកញ្ញានិងក្មួយសុកណា
អឺដើម្បីយកមកផ្ទះដូនបាទផ្ទះចល័តដែលពួកខ្ញុំអឺតេញពួកមិញបាទសប្បុរសជនក៏បានតេញពួកមិញបាទតេញឲ្យពួកគាត់បាទឥឡូវក៏គាត់អពុគាត់ស្លាប់ហើយបាទអញ្ចឹងគឺគាត់មករស់នៅជាមួយដូនបាទអញ្ចឹងឃើញថាឥឡូវគាត់ការញុំចូលលេងពួកមិញគាត់ស្នើសុំពួកខ្ញុំដើម្បីបានជួយដឹកផ្ទះនោះយកមកដាក់នៅក្បែរផ្ទះដូនបាទហើយក៏អញ្ចឹងគឺសប្បុរសជនបាទលោកពូចិត្តបុណ្យនេះមានចិត្តបុណ្យបាទបងប្រុសចិត្តបុណ្យបាទបងស្រីចិត្តបុណ្យគាត់បានជាថវិកាមកឲ្យខ្ញុំចាត់ចែងបាទដឹកផ្ទះជញ្ជូនផ្ទះនេះយកទៅផ្ទះម្ដាយអឺផ្ទះលោកយាយអញ្ចឹងណាបងពូមេងលោកយល់តាបាទបាទបងពូមេងលោកយល់តាបាទនេះមកម៉ែមកបិទមកបាទវ៉ាន់នេះសម្រាប់ជូនគាត់បាទក៏ពិតតែយូរហើយតែហួរគាត់ដែរឃើញឯងងាយឡើងគឺអត់នៅផ្ទះងាយឡើងនៅផ្ទះដោយសារទៅវត្តទៅវាទៅលេងប៉ាក់ម្សៅលូនតាក់ជួងម៉ាក់យ៉ាងជួងអីលេងលេងប៉ាក់ម្សៅលូនតាក់សើចអើណាល្អហើយអោយពោអោយជ័យកូនចៅសុខសុខសบายណាំនេះអត់មូលនេអាយ៉ាមួយថ្ងៃពីរថ្ងៃទៀតខ្ញុំទៅណាពូសាក់អឺយ៉ាងអូនពូមេងលោកយាយតាបាទធូបក្រូចមួយខ្ញុំអស់នេះភាសាក្រូចមិញខ្ញុំភ្លុកភ្លុកហើយបាទខ្ញុំហៅអូនពូមេងភាសាក្រូចនេះផ្អែមហើយមានជាតិគេថាជាតិជាតិជាតិគេហៅថាវីតាមីន C បាទដល់យើងមានកម្លាំងម៉ាចុះគេទៅមើលបានហ្នឹងបាទមួយនេះទៅទៅដាក់ទៅដល់រឹងបងហ្នឹងបានមកគួយចាំម៉ែគួយចាំអ៊ំបាទពូមេងមកផ្ទះគាត់ម្ដងម្ដងដែរជួបគាត់ឯងសារគាត់អត់ដល់ផ្ទះណាសុំលេងទៀតណា
ឲ្យអាវងពោះជ័យគូនមានសេរីសួស្ដីអាចធ្វើផ្ទះឲ្យអង្គមួយដល់ធ្វើផ្ទះទៀតអាចសិនណាលោអាចឹងមិនខូចផ្ទះអត់ហើយនេះវាត្រូវនេះទៀតហ្នឹងហ្នឹងបាទយាយមិញមិញមកអូខេយ៉ាហេមិញមិញមកមកទុំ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 ទៅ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 ណាយទៅណាមកទៅណាចុះឡាននៅខេត្តពោធិ៍សាត់អូពោធិ៍សាត់កំណាកញ្ញាបាទកញ្ញានេះអ៊ំសូតិចមែននេះនេះមកជិះផ្ទះនេះផ្ទះផ្ទះសំផលដល់ផ្ទះអ៊ំផ្ទះយាយផ្ទះយាយមើលផ្ទះយាយមួយពីរបងហៅឡើងបាយបួនមកធំយ៉ាប់អីម៉ែទៅតាមមួយបើបាយ4 10ណាដល់ដាច់ចេះណាមកទៅវិញទៅណាស់ណងហ៎តោះតែមកពីមាននៅក្នុងក្រុមគ្រូសាស្ត្រទាំងកូននិងចៅទាំងអស់គ្នាសូមបានស្ដីសុខស្ដីចម្រើនតរៀងតោតាមសាធុគឺសាធុសាធុណាណាតែយោអត់ចុងហ្នឹងបាក់សេជុំមេរនាមនេះដែរវិញបាទអង្គមេញលោកយោតាបានជូនថាបកាយាយអជនតបកាម្ដាយរួចរាល់ហើយអំពូមីងលោកយល់តាបាទហើយវាផ្ទះម្ដាយមីងរបស់ខ្ញុំអញ្ចឹងណាអំពូមីងលោកយល់តាបាទហើយអតិទៀតខ្ញុំធ្វើដំណើរទៅផ្ទះពូបាទខ្ញុំម្ដាយបានទៅលេងគាត់ទេអំពូមីងបាទជាច្រើនខែច្រើនឆ្នាំដែលបានទៅលេងគាត់ទេអំពូមីងអពូខ្ញុំគឺជាអឺពូយុនបាទដែលត្រូវជាប្អូនបង្កើតរបស់ម្ដាយរបស់ខ្ញុំអំពូមីងបាទដែលបានទៅលេងគាត់ទេហើយក៏បានទៅជួបគាត់បានផ្សាយថាបកាជូនគាត់ទេមួយរដូវបានជួបគាត់នឹងបានផ្សាយថាបកាតាមទិញទូចផ្សាយជូនគាត់អញ្ចឹងអំពូមីងឥឡូវថ្ងៃនេះគឺចង់ទៅលេងផ្ទះគាត់បន្តិចបាទហើយលឺសូរគាត់ឈឺលោកអីផងចង់ទៅមើលគាត់បន្តិចអញ្ចឹងអំពូមីងតន់ខ្ញុំទៅណែមួយថ្ងៃនេះបាទអញ្ចឹងអ៊ំពូមីងលោកយលតាបាទហើយវីដេអូនេះគឺខ្ញុំស
ូមបញ្ចប់តែប៉ុណ្្នេះសិនបាទហើយចាំជួបគ្នានៅវីដេអូក្រោយក្រោយទៀតហើយខ្ញុំនឹងធ្វើកិច្ចការងារមួយចំនួនបាទជូនទៅដល់អ៊ំពូមីងលោកយលតាទាំងអស់គ្នាដែលពឹងពាក់ខ្ញុំបាទប្រតាហើយខ្ញុំបាទប្រតាក៏សូមជូនពរជូនជ័យទៅដល់លោកយលតាទាំងអស់គ្នាឲ្យជួបតែសំណាងល្អសេចក្តីសុខសេចក្តីចម្រើននឹងក្រុមគ្រួសារកូនចៅបាទចឹងនៅទីបញ្ចប់នេះខ្ញុំបាទតាក៏សូមអរគុណនិងសូមគោរពលាតែប៉ុណ្្នេះបាទចាំជួបគ្នានៅវីដេអូក្រោយៗទៀតអ៊ំពូមីងបាទ